ចាសទស្សនិកជនជាទីមេត្រីបន្ទាប់ពីលោកโจไบเดนប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រកាសថាចង់នាំសហរដ្ឋអាមេរិកចូលទៅក្នុងកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ឆ្នាំ2015ឡើងវិញនោះនៅថ្ងៃទី 23ខែកុម្ភៈឆ្នាំ2026នេះមេដឹកនាំកម្ពុជាអ៊ីរ៉ង់បានប្រកាសថាខ្លួននឹងផលិតសារធាតុអ៊ុយរ៉ាញ៉ូមសុទ្ធឲ្យបាន 60% បានចេញផ្សាយនៅថ្ងៃទី 23ខែកុម្ភៈឆ្នាំ 2026មេដឹកនាំកម្ពុជាអ៊ីរ៉ង់លោកអាយ៉ាតុលឡោះអាលីខាមេនៃបានយល់ថាអ៊ីរ៉ង់អាចនឹងចម្រាញ់សារធាតុអ៊ុយរ៉ាញ៉ូមសុទ្ធឲ្យដល់ 60%បើសិនជាចាំបាច់នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃអង្គារទី 23ខែកុម្ភៈឆ្នាំ 2026លោកអាលីខាមេនៃបានកត់សម្គាល់បែបនេះនៅក្នុងសន្ទរកថាមួយនៅថ្ងៃច័ន្ទសប្តាហ៍នេះ ដែលជានឹងបង្កើនការចម្រាញ់ឲ្យដល់60%ក៏ថាបានបើសិនជាចាំបាច់ឆ្លើយតបនឹងការលើកឡើងរបស់មេដឹកនាំកម្ពូលអ៊ីរ៉ង់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកគឺលោកនេប្រិនបានអះអាងថាការអធិប្បាយរបស់លោកអាលីខាមេនៃគឺជាការគម្រាមកំហែងនិងបញ្ជាក់ថាសហរដ្ឋអាមេរិកពិតជាមានបំណងចង់ចរចាជាមួយអ៊ីរ៉ង់ពាក់ព័ន្ធទៅនឹងការត្រឡប់ចូលរួមនៅក្នុងកិច្ចព្រមព្រៀងនុយក្លេអ៊ែរកាលពីឆ្នាំ 2015 កូបញ្ជាផងដែរថាអ៊ីរ៉ង់រយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះបានលើកឡើងម្ដងហើយម្ដងទៀតថាខ្លួននឹងបញ្ឈប់ការចម្រាញ់កម្រិតសារធាតុអ៊ុយរ៉ាញ៉ូមដែលត្រូវបានហាមឃាត់និងត្រឡប់មកកិច្ចចរចាវិញបើសិនជាសហរដ្ឋអាមេរិកដកទណ្ឌកម្មសេដ្ឋកិច្ចទាំងឡាយចេញពីអ៊ីរ៉ង់